ក្រទ្របតែមានបុណ្យ ក្រទ្របសម្បត្តិមិនមែនបានសេចក្តីថាថោកទាបនោះទេ។ អានឹងក្រទ្របមិនមែនប្រែមកថាថោកអីណា គ្រាន់តែអត់ប្រាក់ចាយតា ប៉ុន្តែមិនមែនប្រែមកថាអ្នកនឹងថោកទាបដោយសារអត់ទ្រព្យសម្បត្តិ មែនទេ។ ហើយក៏មិនមែនថាក្រទ្រព្យនឹងត្រូវតែកើតទុក្ខក៏មិនមែនដែរ មិនមែនក្រទ្រព្យនឹងប្រែមកថាកើតទុក្ខទៅនោះទេ។ រីឯការមានបានក៏មិនទាន់មានឈ្មោះថាខ្ពង់ខ្ពស់នោះដែរ មិនមានទ្រព្យហើយគឺជាអ្នកប្រសើរខ្ពង់ខ្ពស់ទេ ហើយក៏មិនមែនថាមានសេចក្តីសុខពិតប្រាកដនោះដែរ ដោយសារតែមានទ្រព្យនឹង អត់ទេចឹង។ ដូចជាលោកសិទ្ធិអនាថបិណ្ឌិតកបាសិកាវិសាខាអីអានឹង គឺមានទ្រព្យច្រើនហើយណា តែលោកបានប្រសើរពងខ្ពស់ដោយសារអី? ដោយសារគុណសម្បត្តិណសោតាបត្តមៈកើតឡើង សម្រាប់សោតាបត្តផលជាព្រះអរិយបុគ្គល សទ្ធា សិល សតៈ ចាគៈ បញ្ញា នេះដែលជាគុណតម្លៃនៃជីវិត។ ដូច្នេះយើងបាត់បង់អ្វីអ្វី ឬក៏ថាមិនមែនជាមហាសេដ្ឋី មិនមែនជាអ្នកមាន ប៉ុន្តែយើងមានសិទ្ធិស្រឡាញ់ខ្លួនយើង តើទោះជាអ្នកដតីមិនស្រឡាញ់ក៏ដោយ យើងមានសិទ្ធិស្រឡាញ់ខ្លួនឯង ធ្វើខ្លួនឯងឲ្យមានតម្លៃសម្រាប់ខ្លួនឯងបានទេតើ? វាអត់មែនជារឿងអីដែលយើងចេះតែទទូចទៅទេ เตรียមទេពីអ្នកដតីទេ។ សំខាន់ណាស់ណាខ្លួនយើងហ្នឹងណា ទោះជាយើងចង់បានពីអ្នកដតី ក៏មិនមែនអ្នកដតីឲ្យសិលយើងបានដែរ មិនមែនអ្នកដតីឲ្យសមាទិដ្ឋិយើងបានទេ មិនមែនអ្នកដតីនឹងឯងឲ្យយើងសម្រេចមគ្គផលបានទេ។ អញ្ចឹងព្រះពុទ្ធអង្គមិនចាំបាច់ប្រទានពធអវាទអី ប្រទានចែកមគ្គផលឲ្យគ្រប់គ្នាទៅ យើងក៏មិនបាច់កើតមកដែរ ទទួលមគ្គផលពីព្រះអង្គទៅនឹង។ បើមានវិធីឲ្យនៅគុណធម៌ ឲ្យនៅសេចក្តីល្អដាក់បញ្ចូលឲ្យគ្នា ប៉ុន្តែព្រះអង្គដែលជាព្រះដ៏មានបុណ្យមានគុណលើសត្វលោក ត្រង់ដែលព្រះអង្គសម្ដែងប្រាប់នឹងឯងចឹង ដែលជាព្រះបរិយត្តិសធម្មនេះ ព្រះអង្គសម្ដែងប្រាប់ប្រទានពធទេសនានឹង គឺគុណក្រៃលែងអស្ចារ្យ បរតោខោសៈដែលល្អហ្នឹង ដែលនាំឲ្យអ្នកស្ដាប់មានឧបនិស្ស័យ មានយោនិសោមនសិការៈ មានសទ្ធាជាដៃជាភេជាអ្នកទទួលយកអវាទពីព្រះអង្គមកហ្នឹង។